សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញជំរាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាក្តៅក្តៅមានជនណាមឹកយកវ៉ាលីមកផ្លុំចោលក្នុងទូ ATM ដល់ពេលបើកវ៉ាលីមើលស្រាប់តែឃើញចាស់ស្រាប់តែឃើញអ្វីដែរសូមប្រិយមិត្តចូលរួមតាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំទាំងអស់គ្នាភ្នំពេញបន្ទាប់ពីឃាត់ខ្លួនជនជាតិចិនចំនួន3នាក់ដែលបាននាំយកលុយដុល្លារដែលគ្មានប្រភពច្បាស់លាស់មកចូលទឹកដីប្រទេសកម្ពុជាមកដែលមានចំនួនរហូតដល់ទៅ3,520,000 ដុល្លារតាមរយៈចាអាកាសយានដ្ឋានភ្នំពេញកងកម្លាំងនគរបាលអន្តរប្រវេសន៍ក្រសួងមហាផ្ទៃព្រមទាំងមន្ត្រីមានសមត្ថកិច្ចនៃនាយកដ្ឋានគយនិងរដ្ឋកកម្ពុជានៃក្រសួងសេដ្ឋកិច្ចនិងរញ្ញវិធុធ្វើការឃាត់ខ្លួនជនជាតិចិននោះភ្លាមភ្លាមតែម្ដងដល់ឡែកនៅមុននេះបន្តិចក៏មានសារព័ត៌មានមួយបានបង្ហោះពីទិដ្ឋភាពវីដេអូដែលលើកឡើងថានេះគឺជាលួយដែលសមត្ថកិច្ចបានចាប់បានពីជនជាតិចិនដោយលាក់ក្នុងវ៉ាលីនោះគឺមិនមែនជារឿងពិតប្រាកដនោះឡើយដែលវ៉ាលីដែលយកមកដាក់ចោលនោះគឺនៅក្នុងទូ ATM នោះទេដល់ឡែកចំពោះហេតុការសមត្ថកិច្ចបានបង្ហាញលុយនោះបើយោងតាមរយៈគណនី Facebook សរសំបានប្រាប់ឲ្យដឹងថាកាលពីថ្ងៃទី26ខែមេសាឆ្នាំ2019នេះមានជនអនាមិកយកវ៉ាលីមកប្លងចោលក្នុងទូ ATM ស្ថាបនានៅជិតផ្សាររាត្រីក្រុងកំពង់ចាមផ្អើលអស់អាជ្ញាធររួមនឹងសមត្ថកិច្ចជំនាញមកឃុំព័ទ្ធពិនិត្យមើលតាមពិតវាជាវ៉ាលីដាក់ដុល្លារខ្មោចនោះទេចាស់នេះគឺជាព័ត៌មានមួយដែលតកតងចាស់ទៅនឹងជនអនាមិកយកវ៉ាលីមកប្លងចោលក្នុងទូ ATM ដល់ពេលបើកវ៉ាលីមើលស្រាប់តែឃើញសុទ្ធតែជាដុល្លារខ្មោចទាំងអស់ចាស់នេះខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ប្រិយមិត្តរាល់ការតាមដានវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា